បាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំបាទមាន English Phrasal Verbs មួយចំនួនដើម្បីមកធ្វើការចែករំលែកអំពីនិយមន័យរបស់វានិងអំពីរបៀបប្រើប្រាស់របស់វាឲ្យបានត្រឹមត្រូវនៅក្នុងប្រយោគអញ្ចឹង Phrasal Verbs យើងដឹងហើយមានន័យថាគឺជា clear មួយដែលជាមានន័យថាជាការផ្គុំឡើងរវាងកិរិយាសព្ទជាមួយនឹង preposition ហើយវាបង្កើតទៅជាអត្ថន័យមួយថ្មីទៀតបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅមើលទាំងអស់គ្នាបាទអញ្ចឹងពាក្យទី1 phrasal verb ទី1គឺយើងអានថា call off ប្រែថាលុបចោលបាទ call off លុបចោលអ្វីមួយវាស្មើនឹងពាក្យថា cancel បាទអញ្ចឹងឥឡូវយើងមើលឧទាហរណ៍បាទឧទាហរណ៍ទី1 Due to bad weather the outdoor concert was called off បាទអញ្ចឹងដោយសារតែអាកាសធាតុមិនល្អបាទដោយសារតែអាកាសធាតុមិនល្អ due to ប្រែថាដោយសារតែ the outdoor concert បាទអញ្ចឹងមានន័យតន្ត្រីការប្រគំតន្ត្រីនៅខាងក្រៅហ្នឹងគឺត្រូវបានលុបចោល call off okay number 2 I'm sorry but I need to call off our meeting for today បាទសុំទោសខ្ញុំសុំទោសប៉ុន្តែខ្ញុំត្រូវតែលុបចោលការប្រជុំសម្រាប់ថ្ងៃនេះបាទ number 3 after careful consideration they decided to call off the wedding បាទបន្ទាប់ពីការ consideration មានការពិចារណាយ៉ាងប្រុងប្រយ័ត្នបាទការពិចារណាដោយប្រុងប្រយ័ត្នហ្នឹងពួកគេសម្រេចចិត្តលុបចោលនៅកម្មវិធីអាពាហ៍ពិពាហ៍បាទឥឡូវតទៅមួយទៀតអូខេ blow up ប្រែថាផ្ទុះកំហឹងបាទមានន័យថាខឹងច្រឡោតឬក៏ upset បាទអន់ចិត្តបាទ upset អូខេឥឡូវយើងមើលឧទាហរណ៍ kids blow up when someone steal their food បាទអញ្ចឹងក្មេងៗប្រកាសជាខឹងខ្លាំងនៅពេលដែលនរណាម្នាក់លួចចំណីអាហាររបស់ពួកគេបាទ number 2 she will blow up if you tell a lie បាទនាងនឹងខឹងខ្លាំងបើសិនជាអ្នកនិយាយកុហកបាទ tell a lie មានន័យថាប្រាប់រឿងកុហកទៅដល់នាងអញ្ចឹងណាបាទអូខេពាក្យបន្ទាប់ទៀតគឺ pick out pick នឹងជ្រូកបាទ pick out មានន័យថាញ៉ាំច្រើនញ៉ាំពិសេសហ្នឹងគឺញ៉ាំអាហារដែលមិនល្អញ៉ាំណានៃអញ្ចឹងណា to eat a lot of food especially unhealthy food បាទ pick out បាទឥឡូវយើងមើលឧទាហរណ៍បាទឧទាហរណ៍ទី1 It's okay to pick out once in a while but don't make it a habit បាទអូយអត់អីទេញ៉ាំម្ដងហ្នឹងញ៉ាំតែម្ដង once ញ៉ាំតែម្ដងហ្នឹងបាទអត់អីទេញ៉ាំតែម្ដង but don't make it a habit ប៉ុន្តែសូមកុំបង្កើតជាទម្លាប់សូមកុំបង្កើតជាទម្លាប់ញ៉ាំឲ្យច្រើនញ៉ាំតែម្ដងបាទ number 2 we pick out on pizza and ice cream after the exam បើយើងនឹងញ៉ាំឲ្យណាណីម្ដងមើល pizza ហើយនិង ice cream ហ្នឹងបន្ទាប់ពីប្រឡងហើយបាទ pick out អូខេអូខេ pass out ប្រែថាបាត់ស្មារតីឬក៏សន្លប់បាក់សន្លប់បាទដូចរូបភាពអញ្ចឹងសូម្បីតែយើងស្វឹងហើយយើងអត់ដឹងខ្លួនហ្នឹងក៏គេហៅថា pass out ដែរបាទស្លាប់បាត់ស្មារតីអញ្ចឹងណាអូខេឥឡូវយើងមើលឧទាហរណ៍ He stood up too fast and almost passed out from dizziness បាទនាងក្រោកឈរលឿនពេក too fast ហើយស្ទើរតែដួលសន្លប់
đời xa tái vươn một bệt và dizziness pra ta vươn một á. Ok. Bà tiếp bị the hot crowded room made her feel faint and she was afraid she might pass out bà. But đời xa tại đáy hơi nângមនុស្សអ៊ូអរនៅក្នុងបន្ទប់បាទធ្វើឲ្យនាងមានអារម្មណ៍ថាខ្សោយចាប់ផ្ដើមខ្សោយ and she afraid បាទមានន័យថាហើយនាងបារម្ភថានាងអាចនឹងដួលសន្លប់បាទ she was afraid she might pass out okay pass out but get along ប្រែថាចុះសម្រងបាទ get along ចុះសម្រងតំណែងតំណងណានិយាយពីតំណែងតំណងមិត្តភក្តិ get along okay យើងមើលឧទាហរណ៍ number 1 the siblings used to fight constantly but now they get along much better បាទបងប្អូនបង្កើតហ្នឹងអាសាវាយគ្នាប៉ុន្តែឥឡូវហ្នឹងគឺពួកគេហ្នឹងគឺចុះសម្រងគ្នាល្អមែនតើបាទ number 2 I hope the new teammates can get along and work effectively together បាទខ្ញុំសង្ឃឹមថាក្រុមថ្មីបាទក្រុមថ្មី teammates ក្រុមថ្មីនេះនឹងអាចក្រុមការងារថ្មីហ្នឹងនឹងអាចចុះសម្រុងនឹងគ្នា can get along ចុះសម្រុងគ្នាហើយ work effectively together ធ្វើការដោយមានប្រសិទ្ធភាពជាមួយគ្នាណាបាទ number 3 my roommate បាទមិត្តរួមបន្ទប់បាទមនុស្សរួមបន្ទប់ and I get along great បាទអញ្ចឹងមិត្តរួមបន្ទប់នឹងខ្ញុំគឺចុះសម្រុងគ្នាល្អមែនតើអស្ចារ្យមែនតើបាទតទៅទៀតគឺ fall behind បាទ fall ហ្នឹងគឺដួលបាទ behind មានន័យថាក្រោយណា fall វាអាចជាការបាទ fall behind យើងប្រែថាធ្វើមិនទាន់កាលកំណត់បាទ fall behind អាចមានន័យផ្សេងទៀតផងដែរអាស្រ័យទៅលើ content របស់វាណា context របស់វាអញ្ចឹងខ្ញុំលើកតែចំណុចមួយទេគឺមានន័យថាការដែលធ្វើអត់ទាន់ការកំណត់បាទឥឡូវយើងមើលឧទាហរណ៍ I'm falling behind on my work បាទខ្ញុំកំពុងតែរត់អត់ទាន់ការងារខ្ញុំទេមានន័យថាការងារច្រើនណាស់រត់អត់ទាន់ទេតោះណាបាទអានឹងយើងបកស្រាយសាមញ្ញណារត់អត់ទាន់ការងារអញ្ចឹងគេដល់ថ្ងៃកំណត់ហើយ if we fall behind schedule we may lose the contract បាទ we may lose the contract បើសិនជាយើងតាមអត់ទាន់កាលវិភាគឬក៏ធ្វើមិនទាន់ការកំណត់ទេយើងប្រហែលជាបាត់បង់នៅកុងត្រាឬក៏កិច្ចសន្យាកិច្ចព្រមព្រៀងអីជាដើមណាបាទ fall behind ព្រោះថាធ្វើអត់ទាន់តាមមិនទាន់អូខេទៅមួយទៀតបាទពាក្យមួយទៀតគឺ figure out បាទពាក្យនេះគឺខ្ញុំចំណាំឮមែនតើ figure out បាទពាក្យ figure out ប្រែជាខ្មែរថាយល់ឬក៏ដោះស្រាយឬក៏រកឲ្យឃើញអ្វីមួយបាទ figure out បាទស្មើនឹងពាក្យថា solve ដែរ solve SOLVE ណាបាទឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នា Okay I'm trying to figure out how this machine works បាទខ្ញុំព្យាយាមរកឲ្យឃើញអំពីរបៀបដែលម៉ាស៊ីននេះដំណើរការ Okay number 2 I'm trying to figure out how to solve this puzzle បាទខ្ញុំព្យាយាមរកឲ្យឃើញពីរបៀបដោះស្រាយ puzzle មួយនេះបាទ puzzle មួយនេះ puzzle នឹងប្រៀបដូចជាល្បែងផ្គុំរូបល្បែងដោះស្រាយស្អីមួយអញ្ចឹងណាបាទ
ដូចជាសម័យសំទោមិនសម័យកាដូចជាប្រស្នាមិនប្រស្នាបាទដូចជាយើងអាចថាជាអ្វីមួយដែលជាដូចសម័យកាលដែរអញ្ចឹងណាបាទ Number 3 they finally figure out what was causing the engine trouble បាទអញ្ចឹងពួកគេជាចុងក្រោយបានរកឃើញអ្វីដែលបណ្ដាលឲ្យម៉ាស៊ីននេះមានបញ្ហាបាទឲ្យម៉ាស៊ីននេះមានបញ្ហាបាទពាក្យបន្ទាប់ទៀតគឺ pick up pick up pick up បាទអញ្ចឹង pick up វាមានអត្ថន័យរៀងច្រើនដែរប៉ុន្តែខ្ញុំយកតែ3និយមន័យមកប្រាប់មកបង្ហាញទេបាទ pick up ប្រែថាលើកឬក៏រើសបាទលើកឬក៏រើសហ្នឹងតែមួយទេឬក៏ទៅយកមនុស្សណាទៅយកអ្វីមួយឬក៏ចាប់ផ្ដើមមួយទៀតលើកទូរស័ព្ទដែរបាទលើកហ្នឹងលើកទូរស័ព្ទដែរបាទចាប់ផ្ដើមហ្នឹងគឺចាប់ផ្ដើមសកម្មភាពអ្វីមួយថ្មីណាស្មើនឹងពាក្យថា start បាទដូចយើងឃើញក្នុងរូបភាពអញ្ចឹងបាទរើសសបកដបរើសអ្វីដែលវាធ្លាក់ទៅនឹងដីណាហើយនឹងការចាប់ផ្ដើមសកម្មភាពថ្មីហើយនឹងលើកទូរស័ព្ទបាទឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នាបាទទី1 I'll pick you up at 7 I'll pick you up at 7ខ្ញុំនឹងទៅយកអ្នកឯងនៅម៉ោង7បាទ7 PM or AM អញ្ចឹងទៅបាទ Okay, number 2 please pick up your toys before bedtime សូមប្រមូលឬរបស់របរលេងហ្នឹងមុនពេលដែលយើងដល់ម៉ោងគេងបាទរើសដូច Number 3 she picked up a new hobby of pottery making last year បាទវងចើគឺ start something new បាទហ្នឹងគឺរូបភាពនៅកណ្ដាលណាshe picked up a new មានន័យថាគាត់ចាប់ផ្ដើមសកម្មភាពថ្មីបាទសកម្មភាពទម្លាប់ថ្មីនៃការស្មូនរូបឬក៏បាទស្មូនរូបណា pottery ហ្នឹងការស្មូនរូបធ្វើឆ្នាំងធ្វើដីណាធ្វើគ្រឿងឆ្នាំងដីជាដើមណាបាទកាលពីខែមុនឆ្នាំមុនបាទ Number 4 Can you pick up her phone call បាទតើអ្នកឯងអាចលើកទូរស័ព្ទរបស់នាងបានអត់បាទ pick up បាទអាចប្រើបាន3ហ្នឹងបន្តមកទៀតគឺ run into បាទ run into ប្រែថាជួបនរណាម្នាក់ដោយចៃដន្យគឺមិនបានព្រៀងទុកទេបាទជួបនរណាម្នាក់ដោយចៃដន្យហើយយើងមើលឧទាហរណ៍ I ran into my old friend at the coffee shop បើអញ្ចឹង run យើង past simple មានន័យថាគាត់បានជួបអញ្ចឹងយើងបដូរទៅជា ran វិញ I ran into my old friend at the coffee shop បាទគាត់បានជួបមិត្តចាស់របស់គាត់នៅហាងកាហ្វេ Number 2 Mary ran into someone she used to know at the school the other day បាទ Mary គាត់បានជួបមនុស្សដែលគាត់ធ្លាប់ស្គាល់នៅសាលាកាលពីថ្ងៃមុនបាទ the other day អញ្ចឹងមេរៀនរបស់យើងបានចូលមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថា phrasal verb ទាំងនេះនឹងជួយអ្នកទាំងអស់គ្នាបានមួយចំណែកដែរនៅក្នុងការវិភាគនៅក្នុងការប្រើប្រាស់ការនិយាយប្រចាំថ្ងៃហើយសូមបញ្ជាក់ផងដែរថា phrasal verb ទាំងអស់នេះគឺជាភាសាជាពាក្យក្រៅផ្លូវការដែលយើងហៅថាជា informal verbs អញ្ចឹងយើងមិនគួរប្រើវាទៅក្នុងការសរសេរលិខិតសរសេរអ្វីដែលជាលក្ខណៈផ្លូវការទេណាបាទហើយក៏សូមអភ័យទោសផងដែរបើសិនជាមានការខុសឆ្គងកន្លែងណានៅក្នុងការ present អំបញ្ញមិញនេះហើយបាទអញ្ចឹងជាចុងក្រោយខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានទស្សនា